ទយតិយកថាចពោះ17កុំយកគោឬកូនជាមដែលមានស្លាកស្នាមឬពីការថ្វាយជាចាញ់បុជិដល់ប្រំមច្ចជាព្រះរបស់អ្នកឡើយបបិតព្រះអង្គស្អប់ខ្ពើមជាចាញ់បុជិបែបនេះក្នុងចំណោមអ្នកប្រ هاء ជាមានប្រំម្នាក់ឬស្រីម្នាក់ប្រព្រឹត្តអំពើបាបដែលមិនគបព្រះハរតីប្រំមច្ចជាព្រះរបស់អ្នកក្នុងក្រុងដែលព្រះអង្គប្រទានឲ្យគឺអ្នកនោះបំពៀនលើសំពន់មេត្រីរបស់ព្រះអង្គទៅគ្រប់បម្រើព្រះដតី ហើយក្រាបថ្វាយបង្គំព្រះទាំងនោះឬក្រាបថ្វាយបង្គំព្រះអតិតព្រះច័ន្ទក្នុងវង្សតារាទាំងប៉ុន្មានផ្ទុយពីសេចក្តីដែលខ្ញុំបានបង្កប់ពេលណាអ្នកលើដំណឹងនេះត្រូវសើបសួរឲ្យបានច្បាស់លាស់ថាតើការនេះពិតឬមិនពិតប្រសិនបើមានភ័ស្តុតាងបញ្ជាក់ថាហេតុការដ៏គួរស្អប់ខ្ពើមនេះពិតជាកើតមាននៅក្នុងស្រុកអ៊ីស្រាអែលមែនត្រូវនាំប្រឬស្រីដែលបានប្រព្រឹត្តអំពើអាក្រក់នោះទៅមកទ្វារក្រុង ហើយយកដុំថ្មគប់រហូតតតែស្លាប់ជន់ចប់ចាត់នោះមានទោសដល់ស្លាប់លកកណាតែមានមនុស្សពីរឬបីអ្នកធ្វើជាសកសីប្រសិនបើមានសកសីតាមម្នាក់គេមិនអាចប្រហាជីវិតជន់ចប់ចាត់នោះបានឡើយសកសីត្រូវយកដុំថ្មគប់សម្លាប់អ្នកនោះមុនគេបន្ទាប់មកតើប្រជាជនគប់តាមក្រោយធ្វើដូចនេះអ្នកនឹងដល់អង្គរអក្រក់ចាញ់ពីចំណោមអ្នករស់គ្នា ចំពោះគតិកកម្មការបដិងផ្ដោលគ្នានិងការវិលគ្នាឲ្យមានរបបជាករណីដែលពិបាកកាត់ក្តីនៅក្នុងក្រុងរបស់នេះត្រូវនាំយករឿងនេះទៅកន្លែងដែលប្រំម្ចាស់ជីព្រះរបស់នេះចុះរើសអ្នកត្រូវទៅជួបពួកបូជាចារលេវីនិងចែកក្រុមនៅចំនួននោះដើម្បីសំសួរយបល់ពួកគេនឹងប្រាប់អ្នកថាត្រូវវិនិច្ឆ័យរឿងនេះបែបណាចូលធ្វើតាមការវិនិច្ឆ័យដែលលោកទាំងនោះប្រាប់អ្នក នៅកន្លែងប្រំអាចារ្យជ្រិរើចូលធ្វើតាមពាក្យដែលពួកលោកណែនាំឲ្យបានអត់ខចចូលធ្វើឲ្យបានត្រឹមត្រូវតាមក្រឹត្យវិន័យដែលលោកទាំងនោះណែនាំនឹងការវិនិច្ឆ័យដែលពួកលោកបានសម្រេចគឺត្រូវធ្វើតាមពាក្យដែលពួកលោកអាកັດអត់លុបអៀងឡើយអ្នកណាតាំងចិត្តមានអ្នកមិនព្រមធ្វើតាមពាក្យរបស់បោជិកាដែលបានទទួលដំណែងបំរើប្រំអាចារ្យជាព្រះរបស់អ្នកឬមិនស្ដាប់ពាក្យរបស់ចៅក្រមទេ អ្នកនោះត្រូវតែស្លាប់ធ្វើដូចនេះអ្នកនឹងបោកអំពើអាក្រក់ចាញ់ពីចំណោមជនជាតិអ៊ីស្រាអែលប្រជាជនទាំងអស់លើកតំណែងនេះគេនឹងភ័យខ្លាចហើយគ្មានណាហ៊ានតាំងចិត្តមានេះបែបនេះទៀតឡើយពេលណាអ្នកចូលទៅដល់ស្រុកដែលប្រមជ្ឈះជាព្រះរបស់អ្នកប្រទៀនឲ្យពេលណាអ្នកកាន់ក្តាប់ស្រុកនឹងតាំងទីលំនៅនៅក្នុងស្រុកនោះហើយប្រហែលជាអ្នកនឹកចង់បានស្ដេចមួយអង្គគ្រប់គ្រងលើអ្នក ដោយប្រជាជាតិទាំងប៉ុន្មានដែលនៅជុំវិញដែរអ្នកត្រូវតែងតាំងស្ដាច់ដែលប្រងម្ចាស់ជីវព្រះរបស់អ្នកជរនេះអ្នកត្រូវតែងតាំងស្ដាច់ដែលជាជនរួមជាតិរបស់នេះគឺมันត្រូវតែងតាំងជនបរទេសដែលมันមិនមែនជាជនរួមជាតិរបស់អ្នកឡើយស្ដាច់របស់អ្នកมันត្រូវមានសេះចរើនហើយក៏มันត្រូវឲ្យប្រជាជនវល់ទទួលទៅស្រុកអេស៊ីបដើម្បីរស់សេះឲ្យបានចរើនដែរត្បិតប្រងម្ចាស់មានប្រាក់បន្ទូលមកអ្នករកគ្នាថា មន្ត្រូវិលត្រឡប់ទៅស្រុកនោះវិញឡើយស្ដេចរបស់អ្នកមិនត្រូវមានមហាស័យច្រើនឡើយក្រែងលោស្ដេចបាយចិត្តចិញ្ញឆ្ងាយពីព្រះជាម្ចាស់ស្ដេចក៏មិនត្រូវមានមាសប្រាក់ច្រើនពេកដែរពេលណាស្ដេចឡើងគ្រងរាជសម្បត្តិហើយត្រូវឲ្យស្ដេចយកក្រឹបឯណីនេះពីបូជិចាឡេវីទៅចំឡងទុកក្នុងសិភើមួយសិភើនេះត្រូវនៅជាប់ជាមួយស្ដេចជានិច្ចហើយស្ដេចអានជារៀងរាល់ថ្ងៃអស់មួយជីវិត ដើម្បីរៀបគោរពកောက်ខ្លាចប្រំម្ចាស់ជីវព្រះរបស់ខ្លួនព្រមទាំងកាន់ហើយប្រតិបត្តិក្របវិន័យនឹងច្បាប់ទាំងប៉ុន្មានដែលមាននៅក្នុងកម្ពីវិន័យនេះធ្វើដូចនេះស្ដេចនិងគ្មានកំណត់ដំកາງខ្លួនខ្ពស់ជាងជនរួមជាតិឡើយហើយក៏មិនបាច់ចិត្តចេញឆ្ងាយពីប័ណ្ណបញ្ជីរបស់ព្រះម្ចាស់ដោយងាកទៅឆ្វេងឬទៅស្ដាំដែរដើម្បីឲ្យស្ដេចនិងរាជវង្សរបស់ស្ដេចក្រុងរីចបានយូរឆ្នាំលើជនជាតិអ៊ីស្រាអែល ទូរ្យកថាចំពោះ18ពួកបូជាចារលេវីនិងគុលសម្ព័ន្ធលេវីតម្កល់គ្មានទឹកដីជាចំណែកមរតកនៅស្រុកអ៊ីស្រាអែលទេគឺពួកគេមានតួនាទីអាហារបិញ្ញាញ់បូជានិងដង្វាយផ្សេងផ្សេងដែលប្រជាជនយកមកថ្វាយប្រំម្ចាស់ប៉ុណោះពួកគេនឹងមិនទទួលចំណែកមរតកអ្វីក្នុងចំណងបព្អូនរបស់ខ្លួនឡើយបើប្រំម្ចាស់ poor ជាចំណែកមរតករបស់ពួកគេដោយព្រះអង្គមានព្រះបន្ទូលស្រាប់ពេលប្រជាជនយកគោ នឹងជាមកធ្វើជាចាញ់បោជាពួកគេត្រូវយកសាច់ស្មាសាច់គៀមនិងក្រពះជូនបោជាចាត្រូវយកផលដំងងនៃស្រូវរបស់គណៈព្រមទាំងស្រាទំពែកម ஞ்சி ុថ្មីប្រេងនិងរោមជាមដអ្នកកាត់មុនគេជូនបោជាចាបတ်ប្រមអាចារ្យជាព្រះរបស់អ្នកបានជ្រើសរើសបោជាចាក្នុងពុជពងរបស់លោកពីចំណោមគុលសម្ព័ន្ធនានានៃជនជាតិអ៊ីស្រាអែលឲ្យនៅបម្រើព្រះអង្គជារៀងរហូតថ្ងៃ ប្រសិនបើពួកលេវីម្នាក់ចាក់ចេញពីក្រុងណាមួយក្នុងស្រុកអ៊ីស្រាអែលជាកន្លែងដែលខ្លួនរស់នៅហើយមានបំណងទៅនៅកន្លែងបម្រើព្រះអម្ចាស់ជ្រើសរើសក៏អាចបំពេញមុខងារបម្រើព្រះអម្ចាស់ជាព្រះរបស់អ្នកដោយពួកលេវីឥតទៀតឥតទៀតជាបងអូនរបស់ខ្លួនដែលធ្វើការនៅទីសក្ការៈនោះហើយគាត់ក៏អាចទទួលអាហារមួយចំណែកស្មើនឹងពួកលេវីឥតទៀតឥតទៀតថែមពីលើអ្វីៗដែលគាត់រកបាន កាលណាអ្នកចូលទៅក្នុងស្រុកដ ਾਇ ប្រមិជ្ឈាជាព្រះរបស់អ្នកប្រទៀនអោយមិនត្រូវរៀនយកตำរាប់តាមអំពើគូស្អប់ខ្ពើមរបស់ប្រជាជាតិទាំងនោះឡើយក្នុងចំណោមអ្នករស់គ្នាមិនត្រូវឲ្យនោណាមេអ្នកយកកូនប្រុសកូនស្រីរបស់ខ្លួនទៅបូជាក្នុងភ្លើងមិនត្រូវឲ្យមាននោណាមេបងជំនរូបទុះទាយប្រព្រឹត្តមុនអគមឬអំពើអាប់ខ្មុកធ្វើអំពើឲ្យក៏មិនត្រូវឲ្យនោណាមេទៅរកគ្រូអន្តូនខ្មោច តរោកគ្រូទឿយមើលចុកឫស័យនឹងខាប់ប្រលឹងដែរបុតប្រមអាចារ្យចាត់ទុកអ្នកណែដែលប្រព្រឹត្តអំពើទាំងនេះជាមនុស្សគួរស្អប់ខ្ពើមព្រោះតែព្រជាចិត្តនេនីប្រព្រឹត្តអំពើគួរស្អប់ខ្ពើមទាំងនេះហើយបានជាប្រមអាចារ្យជាព្រះរបស់អ្នកបណ្ដិញពួកគេចិញ្ញ២មុខអ្នកអ្នកត្រូវស្មោះត្រង់ចំពោះប្រមអាចារ្យជាព្រះរបស់អ្នកជនិតព្រោះជាចិត្តទាំងឡាយដែលអ្នកនឹងដេញចេញពីទឹកដីតាំងតែស្ដាប់ពាក្យរបស់គ្រូទឿយ នឹងគ្រូឈ្មោះចំណៃអែអ្នកវិញប្រមអាចារ្យជាព្រះរបស់អ្នកមិនអោយអ្នកប្រព្រឹត្តដូចនេះឡើយប្រមអាចារ្យជាព្រះរបស់អ្នកនឹងធ្វើអោយមានព្យាការីម្នាក់ដូចខ្ញុំងប់ឡើងពីក្នុងចំណោមអ្នកហើយលោកជាបងអូនរបស់អ្នកចូលនំគ្នាស្ដាប់តាមព្យាការីនោះចុះបတ်នៅថ្ងៃដែលអ្នកជុចជុំគ្នានៅហរ៉ាកអ្នកបានទៅទូសោមពីប្រមអាចារ្យជាព្រះរបស់អ្នកបែបនេះឯងគឺអ្នកពោថា សូមកុំអោយយើងខ្ញុំលឺព្រះសំសៀងរបស់ប្រាំអាចារ្យជាព្រះនៃខ្ញុំតទៅទៀតហើយក៏កុំអោយយើងខ្ញុំឃើញភ្លើងដល់សន្ធោសន្ធៅនេះដែរក្រែងលោយើងខ្ញុំត្រូវស្លាប់ពេលនោះប្រាំអាចារ្យមានព្រះបន្ទੂមកខ្ញុំថាសេចក្តីដែលពួកគេនិយាយប៉ັດជាត្រឹមត្រូវមែនយើងនឹងធ្វើឲ្យមានព្យាការីម្នាក់ដូចនេះញប់ឡើងពីក្នុងចំណោមបបអូនរបស់ខ្លួនយើងនឹងដាក់ព្រះបន្ទੂរបស់យើងក្នុងមាត់របស់ព្យាការីនោះ លោកនឹងថ្លែងសេចក្តីទាំងប៉ុន្មានដែលយើងបង្កប់អ្នកណាមិនស្ដាប់ពាក្យដែលលោកថ្លែងក្នុងនាមយើងទេយើងនឹងដាក់ទោសអ្នកនោះផ្ទុយទៅវិញប្រសិនបើព្យាការីម្នាក់ហ៊ានថ្លែងពាក្យអ្វីមួយក្នុងនាមយើងជាពាក្យដែលយើងមិនបានបង្កប់ឲ្យថ្លែងឬប្រសិនបើគេថ្លែងពាក្យក្នុងនាមព្រះដតីទៀតព្យាការីនោះនឹងត្រូវទទួលទោសដោះស្លាប់ប្រហែលជាអ្នកសួរថាតើធ្វើដោយម៉េចឲ្យយើង deng ថាពាក្យណាមួយ ដែលមិនមែនមកពីប្រាំម្ចាស់ពេលជីក្រៃណាមអ្នកថ្លែងពាក្យក្នុងនាមរបស់ប្រាំម្ចាស់តែมันเคยមានហេតុការអអ្វីកាត់ឡើយដោយពាក្យគេប្រកាសទៅបានសេចក្តីថាពាក្យនោះមិនមែនជាព្រះបន្ទូររបស់ប្រាំម្ចាស់ទេជីក្រៃនោះហ៊ាននិយាយដោយចិត្តឯងដូច្នោះគុំខ្លាចគេឲ្យសោះទូរិយៈខថាចំពោះ19ខ១ដល់ខ13ពេលណាប្រាំម្ចាស់ជាព្រះរបស់អ្នកបំផ្លាញ ព្រះជាជាតិនៃនីយចេញពីទឹកដីដែលព្រះអង្គប្រទានឲ្យអ្នកពេលណាអ្នកដណ្ដើមទឹកដីបានពីពួកគេហើយរស់នៅក្នុងក្រុងក្នុងផ្ទះរបស់ពួកគេហើយអ្នកត្រូវញែកក្រុង3នៅក្នុងស្រុកដែលប្រងមច្ចាជាព្រះរបស់អ្នកប្រទានឲ្យអ្នកកាន់កាប់ត្រូវបាញ់ចែកទឹកដីដែលប្រងមច្ចាជាព្រះរបស់អ្នកប្រទានឲ្យអ្នកទុកជាគេមរតកនោះជាបីតំបន់ហើយរៀបចំឲ្យមានផ្លូវក្នុងតំបន់ទាំងនោះដើម្បីឲ្យអ្នកសម្រាប់គេ អាចរត់ទៅជ្រ وق កោននៅក្នុងក្រុងទាំងបីអ្នកដែលអាចរត់ទៅជ្រ وق កោននៅក្នុងទាំងនោះបានគឺអ្នកដែលសម្រាប់គេដោយអចេតនានិងគ្មានគំនិតស្អប់ជាមុនឧទាហរណ៍បើមានបរិមម្នាក់ទៅកាប់ឈើក្នុងព្រៃជាមួយបរិមម្នាក់ទៀតពេលគាត់លើកពុ th ៅកាប់ដាំឈើស្រាប់តែផ្លាយពុ th ៅរូបូតចេញពីដងទៅប៉ះគូកនរបស់ខ្លួនបណ្ដាលឲ្យស្លាប់ពេលនោះគាត់អាចរត់ទៅជ្រ وق នៅក្នុងក្រុងជំរុកណាមួយ ដើម្បីរក្សាអាយុជីវិតរបស់ខ្លួនធ្វើដូចនេះដោយផ្លូវឆ្ងាយនោះអ្នកដែលមានស័កសងសឹកហើយកំពុងតៃខឹងជិះខ្លាំងពំមៃដេញតាមគាត់តន់និងសម្រាប់គាត់បានឡើយបបត្រនេះមិនត្រូវមានទោសដល់ស្លាប់ទេព្រោះគាត់កំពុងបានសម្រាប់គេដោយចិត្តស្អប់ហើយនេះហើយបានជិះខ្ញុំបង្កប់អ្នកឲ្យញិចក្រងបីຕົកដាច់ឡែកពីគេប្រសិនបើប្រំអាចាជាព្រះរបស់អ្នកពងរិចទឹកដីឲ្យអ្នក ដោយព្រះអង្គបានសន្យាជាមួយបព្វកបរុសរបស់អ្នកហើយប្រសិនបាលព្រះអង្គប្រកុលស្រុកទាំងមូលមកអ្នកជាស្រុកដែលព្រះអង្គបានសន្យាប្រកុលឲ្យបព្វកបរុសរបស់អ្នកអ្នកត្រូវបន្តតាមក្រុង3ទៀតពីលើក្រុង3នោះប៉ុន្តែត្រូវកាន់និងប្រតិបត្តិតាមបົດបញ្ជាតាមប៉ុន្មានដែលខ្ញុំប្រកុលឲ្យអ្នកនៅថ្ងៃនេះដើម្បីឲ្យអ្នកឆ្លលាញ់ប្រ่อมិច្ចាជាព្រះរបស់អ្នកឲ្យដាល់តាមមីគីរបស់ព្រះអង្គធ្វើដូចនេះ នឹងគ្មានការប្រហាជីវិតจนส្លុតត្រង់នៅក្នុងទឹកដីដែលប្រំម្ចាស់ជីព្រះរបស់អ្នកប្រទានឲ្យអ្នកទុកជីគេមរតកឡាយហើយអ្នកក៏នឹងគ្មានទោះដែរប៉ុន្តែប្រសិនបើនរណាម្នាក់មានចិត្តស្អប់អ្នកដតីហើយប្រើកលបិច្ចចាំស្ទាក់វាប្រហាគេរហូតដល់ស្លាប់ទុបីจนនោះរត់ទៅជ្រ وق នៅក្នុងក្រុងជ្រ وق ណាមួយក៏ដែរពូប្រតិចាររបស់ក្រុងដែលจนនោះរុនៅត្រូវចាត់គេឲ្យទៅចាប់จนនោះមកវិញ ហ <imitation> ើយប្រកោតទៅឲ្យអ្នកដែលមានស័ក្តិសងសឹកដើម្បីឲ្យជននោះទទួលទោសដោះស្លាប់គុំអាណិតមនុស្សបែបនេះឡើយធ្វើដូចនេះអ្នកនឹងលុបបំបត្តិជនដែលបងហោឈាមមនុស្សលោតត្រង់ឲ្យអស់ពីទឹកដីអ៊ីស្រាអែលហើយអ្នកនឹងមានសុភមង្គលទំនុកដំណការចំពុះ44ខ1ដល់ខ8អោព្រះជាម្ចាស់អើយបូនតាយើងខ្ញុំធ្លាប់រៀបរាប់ឲ្យយើងខ្ញុំបានលើផ្ទောនឹងត្រជា នៅស្នាព្រះហោះតាមប្រមាណដែលព្រះអង្គបានធ្វើនៅចំនួនរបស់លោកគឺតាំងពីយូរអង្វែងណាស់មកហើយដោយសារព្រះបរមីរបស់ព្រះអង្គព្រះអង្គបានបណ្ដឹងប្រជាជាតិនានាចင်းពីស្រុករបស់ខ្លួនហើយយកប្រជារាជរបស់ព្រះអង្គឲ្យមកនៅជំនួសព្រះអង្គបានធ្វើទោសសះទាំងនោះដើម្បីឲ្យប្រជារាជរបស់ព្រះអង្គពងរិចទឹកដីប្រជារាជរបស់ព្រះអង្គពងបានចាប់យកទឹកដីនេះដោយសារអាវុធរបស់ខ្លួនឡើយ ឲ្យគេក៏ពំបានយុជ័យជំនះដោយសារកម្លាំងរបស់ខ្លួនដែរគឺគេទទួលជ័យជំនះដោយសាររដ្ឋធានុភាពនិងប្រជាស្ដាររបស់ព្រះអង្គព្រោះព្រះអង្គស្រឡាញ់ហើយគប្បីប្រហារតៃនិងពួកគេអោព្រះជាម្ចាស់អើយព្រះអង្គជាព្រះមហាស្ដារបស់ទូមង្គមមានតែព្រះអង្គទេដែលប្រទានជ័យជំនះដល់ប្រជារិះរបស់ព្រះអង្គដោយសារព្រះអង្គយើងខ្ញុំបានយុជ័យជំនះលើប្រចាំមិនដោយសារប្រนีមរបស់ព្រះអង្គ យ दा ើងខ្ញុំបានបងក្រាបអរអ្នកដែលប្រឆាំងនឹងយើងខ្ញុំតបតូបង្គំមិនពឹងផ្អែកលើធ្នូរបស់ទូបង្គំឡើយហើយដាវរបស់ទូបង្គំក៏មិនអាចសង្រ្គោះទូបង្គំបានដែរមានតែព្រះអង្គទេដែលសង្រ្គោះយើងខ្ញុំឲ្យរួចពីកណ្ដាប់ដៃរបស់បច្ចាមិត្រហើយធ្វើឲ្យអអស់អ្នកដែលស្អប់យើងខ្ញុំត្រូវអាម៉ាស់អោព្រះជាម្ចាស់អើយយើងខ្ញុំលើដំកានសេរីរងរឿរបស់ព្រះអង្គជារៀងរាល់ថ្ងៃហើយយើងខ្ញុំនឹងសតសារដំកាន ប្រាណានរបស់ព្រះអង្គអស់កាលជានិចសុភាសិតចំពោះ១0ខ28ដល់ខ30សេចក្តីសង្ឃឹមរបស់មនុស្សសុចរិតនាំមកនូវអំណររីឯសេចក្តីសង្ឃឹមរបស់មនុស្សពាលគ្មានបានប្រយោជន៍អ្វីសោះរមជ្ឈះជីវបទីការពីមនុស្សទៀងត្រង់តែព្រះអង្គបំផ្លាញមនុស្សពាលដែលប្រព្រឹត្តអំពើអាក្រក់មនុស្សសុចរិតមិនត្រូវរងកើឡើយរីឯមនុស្សពាលវិញ ខ្ញុំអាចរੂនៅលើផានដីបានទេលូកាចំពោះ9ខ1ដល់ខ22ព្រះសុត្រហៅសិសទាំង12រុមកជុំគ្នាហើយត្រង់ប្រទៀនរាធិធិនភាពប្រទៀនអំណាចឲ្យគេបណ្ដឹងអរិយទាំងអស់នៅមើលជំនឿផ្សេងផ្សេងឲ្យបានជាព្រះអង្គចាត់គេឲ្យចេញទៅប្រកាសអំពើព្រះរាជរបស់ព្រះជាម្ចាស់ព្រមទាំងមើលអ្នកជំនឿឲ្យបានជាផងត្រង់មានព្រះបន្ទូលទៅគេថា ពេលអ្នករស់គ្នាចេញដំណើរទៅជំជុះអ வை ទៅជាមួយឡើយទោះបីដំងក្តីថောင်းយឹមក្តីចំណីអាហារឬប្រកាសដីហើយក៏មិនត្រូវយកអាវពីបន្លាស់ទៅដែរបើអ្នករស់គ្នាចូលផ្ទះណាចូលស្នាក់នៅផ្ទះនោះរហូតដល់ពេលអ្នករស់គ្នាចេញពីស្រុកនោះទៅបើភូមិណាគេមិនព្រមទទួលអ្នករស់គ្នាចូលចេញពីភូមិនោះទៅទាំងរលាស់ធូលីដីចេញពីជើងអ្នករស់គ្នាផង ជាសញ្ញាព្រមមានគេពូសើនាំគ្នាចេញទៅធ្វើដំណើរពីភូមិមួយទៅភូមិមួយតាមផ្លូវស្ាយដំណឹងល្អនៅមើលអ្នកជំនួយគ្រប់កន្លែងឲ្យបានជាការប្របាតហេរ៉ូជាស្លាច់អនុរាជជ្រៀបហេតុការទាំងនោះហើយត្រង់មិនដឹងជាត្រូវគិតយ៉ាងណាបត់មានអ្នកខ្លះនិយាយថាលោកយូហានបាបទីសបានរសឡើងវិញហើយអ្នកខ្លះទៀតនិយាយថាព្យាការីអេលីយ៉ាបានបង្ហាញខ្លួនឲ្យគេឃើញហើយអ្នកខ្លះទៀតនិយាយថា មានភេកេរីមួយរូបពីសម័យបុរាណបាននោះឡើងវិញរីអែប្របាទហេរ៉ូតមានរិជអង្កាថាយើងបានអោយគេកាត់កកយូហានស្លាប់បាត់ទៅហើយចុះបរិយោដែរគេនិយាយថាបានធ្វើការអោចារទាំងនោះជានរណាប្របាទហេរ៉ូតមានបំណងចង់ជួបព្រះយេស៊ូសាវកនាំគ្នាវល់ត្រឡប់មកវិញរៀបរាប់ទូលព្រះយេស៊ូនៅគ្រប់កិច្ចការទាំងអស់ដែលគេបានធ្វើព្រះអង្គនាំគេចេញដាច់ឡែកពីមហាជន ដំរងទឹកភូមិមួយឈ្មោះបេតសៃដាតែមហាជនដឹងក៏នាំគ្នាទៅតាមព្រះអង្គព្រះយេស៊ូទៅទួពួកគេហើយមានព្រះបន្ទូលអំពីព្រះរាជរបស់ព្រះជាម្ចាស់ឲ្យគេស្ដាប់ក្រុមទាំងប្រុសអ្នកជំងឺឲ្យបានជាផងដល់ថ្ងៃចិតលិចសោះទាំង១២រូបចូលទៅទូលព្រះអង្គថាសូមព្រះអង្គប្រាប់ឲ្យបដាជនចេញទៅរោគមហូបអាហាររោគកលាយស្ណាក់តាមផ្ទះតាមភូមិចិត្តចិត្តនេះទៅប្រုတ်ទីនេះស្ងាត់ណាស់ ព្រះយេស៊ូវមានប្រាប់បន្ទូលតបវិញថាជនអ្នករាល់គ្នាជុំមូលប្រហាឲ្យគេបរិភោគទៅព្រះសិស្សទូលប្រ aang ថាយើងខ្ញុំមាននំបញ្ាំងតែ5ដុំនិងត្រីងៀត២កន្ទុយប៉ុណ្ណោះធ្វើមិនដេចនឹងក្រគ្មានតែទៅទិញអាហារសម្រាប់ប្រជាជនទាំងនេះនៅទីនោះមានមនុស្សប្រហែលប្រមាណ5000នាក់ព្រះយេស៊ូវមានប្រាប់បន្ទូលទៅកាន់សិស្សថាជនអ្នករាល់គ្នាប្រាប់គេឲ្យអង្គុយចុះជាក្រុមជាក្រុមក្នុងមួយក្រុម50នាក់ព្រះសិស្សក៏ធ្វើតាម គឺប្រាប់គេឲ្យអង្គុយចោះទាំងអស់គ្នាព្រះ يسوع យកនំប៉័ងទាំង5ដុំនិងត្រី2កន្ទុយនោះមកកាន់ត្រងងើប្រិន្ធភៈឡើងលើសុសាដំកានប្រេះជាម្ចាស់ឲ្យកាច់ប្រទៀនឲ្យសិទ្ធដើម្បីឲ្យគេចែកម្ដាជនបរិភោគគេបានបរិភោគស្អាតគ្រប់គ្រប់គ្នារួចប្រមូលនំប៉័ងដែលនៅសល់បានពេញ12ឲ្យថ្ងៃមួយពេលព្រះ يسوع នៅអធិដ្ឋានដាច់ឡាច់ពីម្ដាជនពួកសិទ្ធក៏នៅជាមួយព្រះអង្គដែរ ព្រះអង្គមានប្រាប់បន្ទូលសួរគេថាតើមហាជនទាំងឡាយថាខ្ញុំជានរណាពូសัทទូឆ្លើយថាអ្នកខ្លះថាលោកគ្រូជាលោកយូហានបាបទីសអ្នកខ្លះថាលោកជាព្យាការីអេលីយ៉ាហើយអ្នកខ្លះទៀតថាលោកជាព្យាការីមួយរូបពីសម័យបុរាណដែលរស់ឡើងវិញព្រះយេស៊ូសួរទៀតថាចុះអ្នករាល់គ្នាវិញតើអ្នករាល់គ្នាថាខ្ញុំជានរណាដែរលោកពេត្រុសតូលព្រះអង្គថាលោកជាព្រះគ្រីស្ទ ដែលជិះព្រះជាម្ចាស់ចាត់ឲ្យមកព្រះ يس ូក៏ហាម៥គេមិនអើនិយាយប្រាប់អ្នកណាចេះដាច់ខាតព្រះអង្គមានប្រាប់បន្ទូទៀតថាបុត្រមនុស្សត្រូវរុងຕົកវេទនីយ៉ាងខ្លាំងពួកប្រតិចារពួកនិជុបោជិតាពួកអាចារនឹងបោះបងលោកចោលថាមទាំងសម្រាប់លោកទៀតផងប៉ុន្តែ៣ថ្ងៃក្រោយមកលោកនឹងរស់ឡើងវិញ